ព្រៃមិត្តជនឯកជនជាទីគោរពប្រវាងនៅក្នុងពេលនេះខ្ញុំបានសម្លឹងយកព័ត៌មានផ្លែផ្លែមួយមកជម្រាបជូនដែលមានចំណងជើងថាជប៉ុនបង្កើតម៉ាស់មុខមនុស្សមួយមានតម្លៃ$950ដូច្នេះសូមព្រៃមិត្តជនឯកជនតាមដានទស្សនានិងសំណាក់ដូចតទៅចំពោះលោកអ្នកដែលមិនទាន់បានចុចជាវឬក៏ Subscribe Channel របស់ខ្ញុំមកសូមជួយចុចនឹងដាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំមកម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំមកដែលជាអ្នកផលិតវីដេអូនេះផងដែរមនុស្សជនជាតិជប៉ុនម្នាក់បានបង្កើតម៉ាស់ម្យ៉ាងមានលក្ខណៈដូចជាមុខមនុស្សពិតៗអ៊ីចឹងដែរហើយគ្រោងនឹងលក់វានៅក្នុងតម្លៃប្រមាណជា$950អាមេរិកលោកស៊ូហេអូកាវ៉ារ៉ាជាអ្នកបង្កើតម៉ាស់បានឲ្យដឹងថាដោយសារម៉ាស់នេះត្រូវបានរចនាឡើងមានរន្ធច្រមុះដូច្នេះវាមិនអាចនឹងការពារវីរុសកូវីដបានទេប៉ុន្តែវានឹងផ្ដល់នូវទម្រង់មុខដ៏ពិតប្រាកដមួយឬដូចទៅនឹងទម្រង់មុខដ៏ណាម្នាក់ដែលអតិថិជនចង់បានលោកអូកាវ៉ារ៉ាបានថតចម្លងមុខរបស់ខ្លួនឯងនិងជ្រើសរើសរូបមួយចំនួនទៀតក្នុងចំណោមមុខរបស់អ្នកផ្សេងផ្សេងជាង100អ្នកទៀតដោយចំណាយប្រាក់ប្រមាណជា400ដុល្លារអាមេរិកក្នុងរូបមួយសន្លឹកទៅឲ្យម្ចាស់រូបហើយលោកនឹងបង់ប្រាក់បន្ថែមឲ្យម្ចាស់រូបណាដែលរូបមុខរបស់គេពេញនិយមនិងមានការចាប់អារម្មណ៍ច្រើនផងដែរម៉ាស់មុខនេះនឹងដាក់លក់នៅដើមឆ្នាំក្រោយនៅហាង Kamenia Omed របស់លោក Okawara ផ្ទាល់នៅក្នុងទីក្រុង Tokyoដែលជាហាងមួយសម្រាប់ដាក់លក់ផលិតផលពេញនិយមដូចជាគ្រឿងតុបតែងក៏ដូចជាសម្ភារៈសម្រាប់ប្រើប្រាស់នៅក្នុងវិធីជប់លៀងនិងមានឆាកសម្ដែងជាដើមទន្ទឹមនឹងនេះមកតាមការស្ទាបទង្គមមកប្រភេទថ្មីនេះនឹងមានតម្រូវការខ្ពស់ថែមទៀតផងខ្ញុំអាចសូមបញ្ជាក់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះបើមានចំណុចលឺលួចខ្វះខាតឬក៏ប្រើពាក្យសម្ដីមិនសមរម្យត្រូវប្រការណាមួយសូមព្រៃមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា